ចាបងប្អូនតប៉ែនេះគឺកាច់ល្អមែនតើហើយរបៀបឬវិធីដែលនេះខ្ញុំធ្វើនេះបងប្អូនមិនបាច់ចាំដាំទឹកស្ករដាក់ទៀតក៏បានដែរចានេះកាច់ល្អគឺទឹកច្រើនចានេះសួស្តីបងប្អូនចាថ្ងៃនេះនេះខ្ញុំមកធ្វើតប៉ែចានេះខ្ញុំដាក់លាយអង្ករដំណើបសហើយនិងដំណើបខ្មៅបងប្អូនចាអញ្ចឹងសម្រាប់ដំណើបខ្មៅនេះខ្ញុំដាក់ចំនួន1គីឡូចាយើងទិញមកពីផ្សារបងប្អូនហើយដំណើបសកន្លះគីឡូបងប្អូនចង់ធ្វើខ្មៅសុទ្ធក៏បានសសុទ្ធក៏បានដែរណាចាចាហើយសម្រាប់អង្គនេះគឺនេះខ្ញុំយកទៅលាងទឹកឲ្យស្អាតសិនចាំយើងយកមកត្រាំណាចាចាអញ្ចឹងនេះខ្ញុំបានលាងអង្គតំណាបរួចហើយចាបងប្អូនលាងឲ្យស្អាតលាង4 5 6ទឹកទៅចាបន្ទាប់មកនេះខ្ញុំដាក់ទឹកដើម្បីត្រាំចាយើងត្រាំកតំណាបរយៈពេល1ម៉ោងណាបងប្អូនចាចាសួស្តីបងប្អូនចានេះអង្គតំណាបដែលនេះខ្ញុំត្រាំទឹករយៈពេល1ម៉ោងចាឥឡូវនេះគ្រប់1ម៉ោងហើយចាបន្ទាប់មកនេះខ្ញុំយកទៅស្រង់ដើម្បីយកទៅដាក់ដាំបងប្អូនចាចាអញ្ចឹងនេះខ្ញុំបានស្រង់អង្គដាក់ចូលនៅក្នុងឆ្នាំងបាយរួចបងប្អូនចានេះខ្ញុំដាំចក្រានខ្សែភ្លើងបងប្អូនចាបន្ទាប់មកនេះខ្ញុំដាក់ទឹកចូលសម្រាប់ទឹកវិញគឺនេះខ្ញុំអត់ដាក់ច្រើនទេបងប្អូនចានេះនេះខ្ញុំដាក់ប៉ុណ្ណឹងនេះខ្ញុំវាងអង្គនឹងឲ្យស្មើសិនហើយនេះខ្ញុំដាក់ចង្អុលដៃនិយាយទៅគឺយើងដាក់ត្រឹមកន្លះចង្អុលដៃហ្នឹងមកបងប្អូនចាពីព្រោះថាអង្គរបស់យើងគឺយើងត្រាំទឹកម្ដងរួចអញ្ចឹងដល់ពេលដែលយើងដាំបងប្អូនកុំដាក់ទឹកច្រើនតែដាក់ទឹកច្រើនទៅគឺបាយរបស់យើងទន់ណាចាអញ្ចឹងនេះខ្ញុំបិទចាបន្តមកនេះខ្ញុំចុចដាំគឺវាលោតភ្លើងពណ៌ក្រហមបងប្អូនចាអញ្ចឹងនេះខ្ញុំដាំបាយនេះរយៈពេល30នាទីបងប្អូនចាចាំពេលឆ្អិនចាំនេះខ្ញុំបន្តទៀតចាបងប្អូននេះបាយតំណើរបស់យើងគឺឆ្អិនហើយបងប្អូនចានេះចាអញ្ចឹងបន្តមកទៀតនេះខ្ញុំលើកចេញដើម្បីដួសយើងទុកឲ្យត្រជាក់សិនចាំយើងពូតចាចាបងប្អូនដាក់ថាសមកចាស្អីក៏បានដែរចាបន្តមកយើងដួសបាយតំណើបដែលយើងដាំមិញហ្នឹងចាហើយបងប្អូនវាឲ្យវាស្ដើងដើម្បីឆាប់ត្រជាក់ចាបងប្អូនដួសដាក់អស់មករួចហើយបងប្អូនយកវែកមកវាអញ្ចឹងមកដើម្បីឆាប់ត្រជាក់ចាចាយើងទុកឲ្យត្រជាក់ហើយបន្តមកទៀតនេះខ្ញុំមកដាំមេតប៉ែសម្រាប់មេតប៉ែនេះខ្ញុំដាក់ចំនួន7គ្រាប់បងប្អូនចាចំនួនអង្គ1គីឡូកន្លះហ្នឹងគឺនេះខ្ញុំដាក់7គ្រាប់តូចៗហ្នឹងចាយើងយកទៅដំឲ្យបែកសិនឬក៏បុកក៏បានដែរចាចាបងប្អូនយកតប៉ែហ្នឹងដាក់ចូលក្នុងថង់ដែលយើងទិញមកហ្នឹងហើយបងប្អូនយកត្បាល់យករ៉េមកបុកអញ្ចឹងមកដើម្បីកុំឲ្យប្រឡាក់ចាតែប៉ិតយើងគ្រាន់តែវាវាក៏វាបែកដែរចាពីព្រោះមេតប៉ែហ្នឹងគឺវាផុយបងប្អូនចាចារួចរាល់ហើយចាបន្តមកទៀតបងប្អូនដាក់ចានមករួចហើយយើងដាក់ស្ករចូលស្ករសនេះនេះខ្ញុំដាក់4ស្លាបបាយបងប្អូនចាអំបិល1ស្លាបព្រាចាបន្តមកទៀតបងប្អូនដាក់ទឹកមកចាសម្រាប់ទឹកគឺយើងដាក់មកល្មមដែលយើងកូរស្ករហើយនឹងអំបិលឲ្យលាយចាទឹកអំបិលហើយនឹងស្ករនេះគឺយើងសម្រាប់ជ្រលក់ដៃនៅពេលដែលយើងពូតបាយតំណើបនឹងដាក់ចូលនៅក្នុងឆ្នាំងឬក៏កឡចាចាយើងកូរឲ្យលាយចឹងមកចាអញ្ចឹងនេះខ្ញុំកូរប៉ុណ្ណឹងហើយចាយើងទុកមកកន្លែងសិនចាអញ្ចឹងបាយតំណើបរបស់យើងគឺត្រជាក់បងប្អូនចាបន្តមកទៀតនេះខ្ញុំចាប់ផ្ដើមដាក់មេតប៉ែចានេះមេតប៉ែដែលនេះខ្ញុំដំឬក៏បុកមិញហ្នឹងចាបងប្អូនដាក់កញ្ច្រែងក៏បានឬក៏រោយដៃក៏បានដែរចាយើងរោយឲ្យសព្វមកប៉ុន្តែយើងរោយសងខាងបងប្អូនចាំយើងត្រឡប់បាយរបស់យើងម្ដងមកចំហៀងទៀតចាចានេះខ្ញុំត្រឡប់មកចំហៀងទៀតសិននេះខ្ញុំដៃលាងស្អាតហើយបងប្អូនចាបងប្អូនចង់ពាក់ស្រោមដៃក៏បានដៃទទេអញ្ចឹងក៏បានដែរ ចាបងប្អូនរយសពចឹងមកចាអញ្ចឹងនេះខ្ញុំបានរោយមេតប៉ែដាក់អស់ហើយបន្តមកទៀតយើងចាប់ផ្ដើមពូតមុននឹងពូតបងប្អូនត្រូវជ្រលក់ដៃចូលនៅក្នុងទឹកអំបិលនិងស្ករដែលនេះខ្ញុំដាក់ក្នុងចានហ្នឹងយើងកូរឲ្យលាយហ្នឹងបងប្អូនបងប្អូនជ្រលក់ឲ្យដៃសើមចាំយើងពូតចាអញ្ចឹងនេះខ្ញុំជ្រលក់ដៃចូលបងប្អូនជ្រលក់ទាំងសងខាងណាចាចាបងប្អូនដៃសើមអញ្ចឹងមកបន្តមកយើងចាប់ផ្ដើមចាប់បាយរបស់យើងមកហើយបងប្អូនចូលចិត្តដុំប៉ុណ្ណាយើងពូតដុំប៉ុណ្ណឹងណាចានេះយើងពូតឲ្យវារៀងណែនណែនចឹងមកចាបន្ទាប់មកនេះខ្ញុំដាក់ស្លឹកចេកមួយសន្លឹកមកចារួចហើយយើងដាក់បាយដែលយើងពូតមិញនឹងចូលបងប្អូនចាចាយើងដាក់បន្តបន្ទាប់រហូតតទៅអស់បងប្អូនចាចាបងប្អូនអញ្ចឹងនេះខ្ញុំបានពូតឬក៏លុញបាយដំណើបឬក៏បងប្អូនហៅថាតប៉ែអញ្ចឹងវាអត់ទាន់คล้ายជាតប៉ែតែមកคล้ายជាបាយដែលយើងលុញដាក់ចូលឆ្នាំងឬក៏កឡបងប្អូនចាអញ្ចឹងរួចរាល់ហើយបន្ទាប់មកនេះខ្ញុំដាក់ស្លឹកចេកមួយជាន់ទៀតស្លឹកចេកនេះគឺនេះខ្ញុំកាត់វារាងមូលបងប្អូនចាហើយបន្ទាប់មកនេះខ្ញុំបិទគ្របវាពីលើអញ្ចឹងចាបន្ទាប់មកទៀតនេះខ្ញុំបិទគម្របឆ្នាំងហើយនេះខ្ញុំអឺនេះរុំអាថង់សម្រាប់យើងរុំបន្លែហ្នឹងបងប្អូនយើងបិទ3 4ជាន់ណាណាចាអឺបងប្អូនយកកម្មាឬក៏កសែងពោះគោមករុំក៏បានដែរចាថ្មីថ្មីមកយើងរុំណាប៉ុន្តែនេះនឹងខ្ញុំរុំថង់ចាយើងរុំ4 5 6ជាន់ណាបងប្អូនចាចាបងប្អូនចាឥឡូវនេះខ្ញុំបានរុំថង់រួចហើយចានេះចូលមិនមែន5 6ជាន់ទេចូល10ជាន់ណាបងប្អូនចានិយាយទៅគឺយើងបិទឲ្យចិត្តឆឹងអញ្ចឹងតែម្ដងចាហើយតប៉ែនេះគឺយើងទុករយៈពេល3ថ្ងៃបានយើងអាចបើកមើលបានបងប្អូនអត់អត់ធ្វើឲ្យលេង2ថ្ងៃឬក៏1ថ្ងៃបងប្អូនបើកមើលអាហ្នឹងអត់កើតទេបងប្អូនចាតោះតែគ្រប់ថ្ងៃដែលតប៉ែនឹងកាច់ហ្មងចាំយើងបើកមើលចាអញ្ចឹងយើងទុករយៈពេល3ថ្ងៃបងប្អូនចាចាំ3ថ្ងៃក្រោយចាំយើងមើលទាំងអស់គ្នាចាអញ្ចឹងចាំ3ថ្ងៃក្រោយចាំនេះខ្ញុំបន្តវីដេអូទៀតចាចាសួស្តីបងប្អូនចានេះតប៉ែដែលនេះខ្ញុំទុករយៈពេល3ថ្ងៃឥឡូវនេះគឺដល់ថ្ងៃបងប្អូនចាអញ្ចឹងយើងមកបើកមើលទាំងអស់គ្នាឥឡូវនេះខ្ញុំយកកតៃកាត់ចាយើងកាត់ទៅវាលឿនណាបងប្អូនចាចានេះខ្ញុំកាត់ថងរួចហើយចាបន្តមកយើងមកបើកមើលទាំងអស់គ្នាបងប្អូនចាអូបងប្អូននេះគឺចេញទឹកច្រើនល្អមែនតើចានេះហើយអរបៀបឬវិធីដែលនេះខ្ញុំធ្វើនេះបងប្អូនបើចាំដាំទឹកស្ករដាក់ទៀតក៏បានដែរចានេះអូយបងប្អូនចានេះគឺល្អមែនតើចាតប៉ែយើងកាច់ល្អមែនតើនេះហើយក្លិនវិញគឺឈ្ងុយហ្មងចាហើយនេះនេះខ្ញុំមានដូងចាស់បងប្អូនចាបងប្អូនប្រើដងទុំក៏បានដងចាស់ដូចនេះខ្ញុំក៏បានដែរនិយាយទៅតាមដែលបងប្អូនចូលចិត្តណាចាអូយល្អមែនតើចានេះចាអញ្ចឹងយើងមកដួសចាបងប្អូនអូយល្អមែនតើចាចានេះចាបន្ទាប់មកយើងបន្ថែមដូងបងប្អូនចាតែច្រើនតាមចូលចិត្តណាចាសម្រាប់ដូងបងប្អូនចូលចិត្តដូងចាស់ឬក៏ដូងទុំអីតាមចំណងចំណូលចិត្តចានេះឥឡូវមកភ្លក់ជាមួយនាងខ្ញុំបងប្អូននេះឆ្ងាញ់ និយាយទៅអរបៀបដែលនេះខ្ញុំធ្វើនេះគឺឆ្ងាញ់ណាស់បងប្អូនចាហើយកាច់ល្អទៀតបងប្អូនបាច់ចាំដាំទឹកស្ករដាក់ឯណាចាហឹមឆ្ងាញ់ណាស់បងប្អូនចាចាអញ្ចឹងសម្រាប់វីដេអូដែលនេះខ្ញុំធ្វើនេះគឺមានតែប៉ុណ្ណឹងទេចាអរគុណជំរាបលា bye bye.